សួស្តីកូនកូនទាំងអស់គ្នាចឹងថ្ងៃនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយណាចាជួបជាមួយអ្នកគ្រូណាអ្នកគ្រូបងរៀនថ្នាក់ទី5ចឹងថ្ងៃនេះអ្នកគ្រូមានមុខជាអ្វីមកបង្ហាញកូនកូនទាំងអស់គ្នាចាអ្នកគ្រូលើកយកមុខជាអីគេកូនមើលទាំងអស់គ្នាមកចាកណិតកណិតវិទ្យាណាកូនណាកណិតវិទ្យាសម្រាប់ថ្នាក់ទី5ចាមេរៀនទី17ចាមេរៀនទី17អីគេទៅកូនចាធរនីធរនីមិត្ត អ <rium> ញ្ចឹងខ្ញុំសារសំខាន់ថ្ងៃនេះតាអ្នកគ្រូចង់បង្ហាញឲ្យវិញដល់កូនកូនចាឥឡូវកូនមើលទាំងអស់គ្នាមកចាត្រីកោននិងប្រភេទត្រីត្រីកោនចាកូនស្គាល់ត្រីកោនអត់កូនត្រីកោនចាធ្លាប់ដឹងលឺណានៅផ្នែកទី3ផ្នែកទី4អញ្ចឹងកូនដឹងហើយថាត្រីកោនណាត្រីកោតពាក្យថាត្រីត្រីនេះមានន័យថា3អញ្ចឹងកោនមានន័យថារុករុកធរនិមិត្តនឹងដែលមានជ្រុងជ្រុង3ចាអញ្ចឹង ឥឡូវមកមើលជាមួយអ្នកគ្រូទាំងអស់គ្នាឲ្យកាន់តែច្បាស់ណាកូនណាអញ្ចឹងចាចំរេចកគឺយើងនិយាយអំពីត្រីត្រីកោនអញ្ចឹងកូនដឹងថាត្រីកោនមានមុំ3មានជ្រុង3មានកំពូល3ហើយថាធ្លាប់រៀនផ្នែកតោតូចមកកូនដឹងហើយអញ្ចឹងថ្ងៃនេះអ្នកគ្រូចង់ឲ្យកូនស្គាល់រឹតតែច្បាស់បន្ថែមទៀតណាចាឥឡូវមើលអសរជាមួយអ្នកគ្រូទាំងអស់គ្នាចាត្រីកោនជារូបធរណីមាត្រដែលមានជ្រុង3ហើយបិទចិត្តទៀតកូន ចាជ្រងបីហើយបិទចិត្តអញ្ចឹងបាននែថាច្បាស់ណាជុំតាជ្រងបីដែរតែវាអត់បិទចិត្តមិនមែនជាត្រីត្រីកោនទេអញ្ចឹងត្រីកោនលុះត្រាតែមានជ្រងបីហើយបិទបិទចិត្តចាឥឡូវក្មើលរូបទាំងអស់គ្នាចាអ្នកគ្រូមានរូបឲ្យមើលចានេះរូបទី1ចាកូនមើលណាចារូបបាត់នេះគេហៅថាត្រីត្រីកោនចុះអ្នកគ្រូមានរូបអីទៀតកូនមើលមើលចានេះអ្នកគ្រូមានរូបនេះចានេះក៏គេហៅថាត្រីកោនដែរឃើញឃើញជ្រងបីបិទចិត្តទេកូនចាបិទចិត្ត ចាឥឡូវមានរូបមួយទៀតចាគូបែបនេះក៏គេឲ្យឈ្មោះថាជាត្រីត្រីកោនដែរអញ្ចឹងសរុបមកត្រីកោនជារូបធរនីមិត្តដែលមានជ្រុង៣ហើយបិទបិទចិត្តចាកាលណាតបិទអត់ចិត្តគេមិនហៅត្រីកោនទេកូនណាតបិទចិត្តបានគេហៅថាត្រីត្រីកោនចாឥឡូវតបន្តជាមួយអ្នកគ្រូទាំងអស់គ្នា ចាអញ្ចឹងវាមានប្រភេទត្រីកោនទៀតចាត្រីកោនមានប្រមាណប្រភេទទេកូនគិតមើលគិតបន្តិចមើលតើត្រីកោនមានប៉ុន្មានប្រប្រភេទកូនស្គាល់ត្រីកោនអីខ្លះអត់ត្រីកោនមានឈ្មោះរបស់វាទៀតចានឹងហើយគឺជាប្រភេទនៃត្រីកោនតោះឥឡូវមកមើលជាមួយអ្នកគ្រូបន្តទៀតចាអ្នកគ្រូលើកជាចំណុចទី1គឺត្រីកោនកែងចាត្រីកោនកែងចុះកូនស្គាល់ថ្ងៃមុនអ្នកគ្រូបង្រៀនកូនអំពីមុំកែងណាកូនណាចាមុំកែងអញ្ចឹងមុំកូនដឹងហ៎មុំ គុំ2អង្កត់2ណាឬកោឡាក់បន្ទាត់2គុំគ្នាអញ្ចឹងហ៎ចាគុំគ្នាបានចេញជាមុំហ៎ចាអញ្ចឹងមុំកែងមានរបស់ប៉ុន្មានទៅកូនមានរបស់ 90° អញ្ចឹងមុំកែងមានរបស់ 90° ចុះត្រីកោណកែងចាំមកទៅកូនចាស់មើលរូបជាមួយអ្នកគ្រូទាំងអស់គ្នាចាចាអ្នកគ្រូមានអង្កត់ AC ឃើញចាហើយនឹងអង្កត់ BC អូ អង <racios> ្កត់ AB ច្រឡំ BC កូនសំទោចា AB ហើយនិង AC កាត់គ្នាកូនមើលមើលរាងវាមិនទេរាងវាចាចាហើយអ្នកគ្រូមានអង្កត់ BC មួយទៀតដល់យើងភ្ជាប់គ្នាបានគេឲ្យឈ្មោះថាត្រីកោណអញ្ចឹងត្រីកោណនឹងប្រហែលជាត្រីកោណកែងហេតុអីបានគេថាវាត្រីកោណកែងឥឡូវកូនមើលជាមួយអ្នកគ្រូទាំងអស់គ្នាដោយសារយើងមានអង្កត់ AC ហើយនិង AB នេះកែងគ្នា អ៊ីចឹងកាលណាតាងកោតពីរនឹងកែងគ្នាមុំរបស់វាគឺមានវ៉ាស់ 90° អញ្ចឹងមុំហ្នឹងគឺមុំនៅក្នុងត្រីកោណហ្នឹងត្រីកោណនេះគេគាត់ត្រីកោណ ABC អញ្ចឹងត្រីកោណ ABC ហ្នឹងមានមុំ A ហ្នឹងស្មើនឹង 90° ឬក៏គេហៅមួយយ៉ាងទីគេហៅ3ក៏បានណាគាត់ណាគេហៅឈ្មោះមុំគេហៅ3អក្សរមុំ BAC មានន័យថាបើអក្សរណានៅកណ្ដា អត់ចំណុចកដានោះគឺជាកំពូលនៃមុំហ្នឹងឯងចាមុំ BAC អញ្ចឹងមុំ BAC ឬមុំ A នេះមានរង្វាស់90 degree ចាអញ្ចឹងត្រីកោណ ABC ហ្នឹងមានមុំ BAC ស្មើ90 degree ដូច្នេះគេឲ្យឈ្មោះថាត្រីកោណនេះបើវាមានមុំមួយស្មើ90 degree ហ្នឹងចាច្បាស់ជាត្រីកោណកាយអញ្ចឹងកូនឲ្យញុំណីមកត្រីកោណកាយគឺជាត្រីកោណយ៉ាងម៉េចកូនចាមើលអសត់ជាមួយអ្នកគ្រូទាំងអស់គ្នាអ្នកគ្រូគិតថាកូនអាចជា ពត់ជអាចជរកឃើញណាចាត្រីកោណកែងជាត្រីកោណដែលមានមុំកែងមួយចាក្នុងត្រីកោណនឹងត្រីកោណរបៀបណាក៏ដែរឲ្យតែមានមុំមួយស្មើ90ដេក្រេឬក៏ជាមុំកែងនឹងចាគេឲ្យឈ្មោះថាត្រីកោណកែងចាយើងរកឃើញមួយណាត្រីកោណចាត្រីកោណកែងទី1គឺត្រីកោណកែងតោះឥឡូវបន្តទៅមួយទៀតចាទី2ត្រីកោណសមបាទចា កូនស្គាល់ហេត្រីកោណស័កមកបាទចា៎អញ្ចឹងសមៈនេះគឺសំដៅទៅលើអីគេភៀបស្មើស្មើគ្នាចុះសមាបាទហ្នឹងយ៉ាងម៉េចបាទស្មើគ្នាឬក៏យ៉ាងម៉េចចា៎ឥឡូវកូនមើលជាមួយអ្នកគ្រូទាំងអស់គ្នាចា៎អ្នកគ្រូមានរូបនេះកូនមើលមើលរូបហ្នឹងរូបអីគេទៅកូន ចារូបត្រីកោណអញ្ចឹងមកគឺចង់និយាយអំពីត្រីកោណសមបន្ទាត់ហ្នឹងឯងអញ្ចឹងវាមានលក្ខណៈពិសេសអីដែលគេគិតថាត្រីកោណហ្នឹងជាត្រីកោណសមបន្ទាត់ចាឥឡូវមើលបន្តជាមួយអ្នកគ្រូចាអ្នកគ្រូមានត្រីកោណអីគេ AB ABC ចាត្រីកោណ ABC ហ្នឹងវាយ៉ាងម៉េចចានេះគឺគូសនៅលើអង្កត់ A AB ចាគូសបែបហ្នឹងមានន័យថាម៉េចទៅកូនហើយនឹងអង្កត់ BC ចាអង្កត់ពីរហ្នឹងកូនមើលមើល គំប្រ ophe ទីមើតើវាយ៉ាងម៉េចដែរអង្កត់ពីរហ្នឹងកូនអង្កត់ពីរហ្នឹងវាអាចស្មើគ្នាស្មើគ្នាអត់អត់ចាកណាននៅក្នុងត្រីកោណក៏ដូចចតកោណក៏ដូចក ਾਰੇ ចតកោណកែងឯងក៏ដូចចាឲ្យតើឃើញគេគូសមួយហើយមួយដូចគ្នានេះគឺមានន័យថាជ្រុងហ្នឹងវាស្មើវាស្មើគ្នាឲ្យចាអញ្ចឹងមានន័យថា AB ស្មើជាមួយនឹង BC អញ្ចឹង AB ហ្នឹងស្មើជាមួយនឹង BC ចុះវាមានអីគេស្មើគ្នាខ្លួនមើលមើលចានេះគឺមុំចាយើងឲ្យឈ្មោះថាមុំ A ឬក៏មុំមុំ C ខាងនេះមុំ A ខាងនេះមុំ C អញ្ចឹងយើងហៅតាមអក្សរគឺមុំ A ហើយមុំ C មានន័យថាវានៅកពុ A ហើយនៅកពុ C ប៉ុន្តែយើងអាចហៅមុំហ្នឹងបីអក្សរបានគេហៅមុំ BAC គេ A ជាកពុអង្គណាមួយទៀតគឺមុំ B C A ឬក៏ A C B គេអាចហៅមិនខ្គោបានណាឲ្យតែកំពូលមុំនឹងនៅចំកនគាត់ណាតាមមុំទាំងពីរនេះយ៉ាងម៉េចដែរកូនគិតថាយ៉ាងម៉េចដែរកូនចាមុំទាំងពីរនេះក៏ស្មើគ្នាដែរណាក៏ស្មើគ្នាដែរគឺមុំមុំ A និងមុំ C នឹងស្មើស្មើគ្នាហើយវាមានលក្ខណៈពិសេសគឺ AB នេះស្មើនឹង BC ចឹងត្រីកោនបែបនេះគេឲ្យឈ្មោះថាត្រីកោនសមបន្ទាត់ចឹង តោះឥឡូវកូនមើលជាមួយអ្នកគ្រូទាំងអស់គ្នាត្រីកោណ BAC គេហៅមិនខុសក៏បានណា BAC ABC ឬក៏ BCA ក៏បានដែរគេហៅមិនខុសក៏បានដែរព្រោះវាជាឈ្មោះត្រីកោណតែបើមុំគឺគឺយកមុំណាដែលនៅដែលនៅកណ្ដាលជាកព្ពលនៃនៃមុំចាត្រីកោណ BAC ហ្នឹងគឺមានជ្រុង AB ស្មើនឹង BC ដូចអ្នកគ្រូនិយាយកូនណានឹងមុំ BAC ស្មើនឹងមុំ ACB ACB អញ្ចឹងត្រីកោណហ្នឹងគឺជាត្រីកោណសមបន្ទាត់ចាស់កូនអានជាមួយអ្នកគ្រូម្សាទៀតត្រីកោណសមបន្ទាត់ជាត្រីកោណដែលមានជ្រុងពីរឬមុំពីរស្មើគ្នាឃើញទេកូនមានជ្រុងពីរនេះស្មើគ្នាឬក៏មុំពីរនេះស្មើគ្នាអញ្ចឹងបើលក្ខណៈពិសេសចា៎វាមានជ្រុងពីរស្មើគ្នាហើយមុំពីរស្មើគ្នាសមបន្ទាត់ហ្នឹងមានន័យថាមុំបាត់ពីរហ្នឹងស្មើស្មើគ្នាចា៎អញ្ចឹងជាបានពៀកូនណាត្រីកោណនេះគេម៉េច ចាត្រីកោណកែងមួយហើយនិងត្រីកោណស័កសមបត្តិចាយើងមានត្រីកោណអីទៀតអត់កូនតោះឥឡូវតើមើលជាមួយអ្នកគ្រូទាំងអស់គ្នាចាអូត្រីកោណនេះកូនត្រីកោណស័កម៉ັງកូនធ្លាប់ស្គាល់ណាចាធ្លាប់ស្គាល់ណាស័កម៉ັງមិនចេះស័កម៉ັງចាត្រីកោណស័កម៉ັງឥឡូវមកមើលរូបជាមួយអ្នកគ្រូទាំងអស់គ្នាចាអូមានមានលក្ខណៈពិសេសយ៉ាងម៉េចដែរកូនមើលមើលចាត្រីកោណស័កម៉ັງ មើលតើប្រហែលជាជ្រុងទាំង3ហ្នឹងដូចមិនទេកូនមើលមើលចាឥឡូវចាំមើលគណនរបស់គេចាគេមានត្រីកោណ ABC ឬក៏ ACB ហើយហៅមិនក៏បានណាកូនណាចាអូមើលគេគូសស្អីណាកូនចាគេគូសគណននៅលើជ្រុងទាំង3របស់ត្រីកោណហ្នឹងចាត្រីកោណមានជ្រុង3ហ្នឹងអញ្ចឹងជ្រុងអីខ្លះកូនជ្រុង AC ជ្រុង AB ហើយនិងជ្រុង B BC អញ្ចឹងគឺគោលគណនមួយមួយដូចគ្នាមានន័យថាម៉េចទៅកូនមានន័យថាជ្រុងទាំងបីហ្នឹងគឺវាស្មើស្មើគ្នាអញ្ចឹងប្រកាសត្រីកោណដែលមានជ្រុងទាំងបីស្មើគ្នាគឺជាត្រីកោណសមាំងមែនទេកូនចាតោះឥឡូវកូនបន្តជាមួយអ្នកគ្រូបន្តទៀតឥឡូវវាមានអីទៀតកូនមើលមើលចាវាមានមុំ A មានមុំបេមុំសេអញ្ចឹងបើគេគូសបែបនឹងមួយកំនុះមួយកំនុះដូចគ្នាមានន័យថាមុំនឹងក៏ស្មើគ្នាគ្នាដែរហូពិសេសជាងគេហ្អូនឃើញត្រីកោណសមមានជ្រុងបីស្មើគ្នាជ្រុងទាំងបីរបស់វាស្មើគ្នាហើយមុំទាំងបីនោះក៏ស្មើគ្នាទៀតមានលក្ខណៈពិសេសទៀតបើមុំទាំងបីនឹងស្មើគ្នាកូនដឹងថាមុំមួយមួយស្មើប៉ុន្មានដេក្រេអត់ ច ok, ា ôi, rồi, hốc, bột, hốc, bột, hốc, ៎ហើយកូនមើលមួយអ្នកគ្រូទាំងអស់គ្នាចា៎មុំ1 1គឺស្មើនឹង 60° អ្នកគ្រូបន្ថែមតិចចុះអញ្ចឹងផលបូកមុំក្នុងត្រីកោណនេះគឺស្មើនឹង 180° ណា60 + 60 + 60គឺ180ចា៎ឥឡូវយើងឲ្យនិយមន័យមកត្រីកោណសមអង្គចាំមើលត្រីកោណហ្នឹងចា៎វាមានអីខ្លះមានជ្រុង AB ស្មើ AC ស្មើ BC នៅមុំ A ស្មើមុំ B ស្មើមុំ C ស្មើ 60° ចា៎អញ្ចឹងយើងឲ្យនិយមន័យមកត្រីកោណសមអង្គជាត្រីកោណយ៉ាងម៉េចកូន ចាត្រីកោណសមាងជាត្រីកោណដែលមានជ្រុងទាំង3ឬមុំទាំង3ស្មើគ្នាអញ្ចឹងត្រីកោណណាដែលមានមុំទាំង3ស្មើគ្នាឬក៏ជ្រុងទាំង3ស្មើគ្នាគេឲ្យឈ្មោះថាជាត្រីកោណសមាងចាអរគុណច្រើនកូនចាឥឡូវយើងបាន3រកកូនណាត្រីកោណកែងត្រីកោណសមបត្តិនិងត្រីកោណសមាងអញ្ចឹងត្រីកោណមាន3ប្រភេទណាតើមានទៀតអត់តោះឥឡូវតើមើលជាមួយអ្នកគ្រូទាំងអស់គ្នាបន្តទៀត អូមានមួយទៀតកូនមើលមើលត្រីកោណនេះគេកូនត្រីកោណសាមញ្ញចាសាមញ្ញយ៉ាងម៉េចដែរសាមញ្ញមាននៅថាធម្មតាអញ្ចឹងណាចាគេប្រៅប្រាស់សាមញ្ញទូទៅអញ្ចឹងណាចាសាមញ្ញតើវាមានលក្ខណៈពិសេសអីអត់ត្រីកោណសាមញ្ញនឹងមិនបានគេហៅវាថាជាត្រីកោណសាមញ្ញចាឥឡូវមើលជាមួយអ្នកគ្រូទាំងអស់គ្នាចាអ្នកគ្រូគូរូកឲ្យកូនមើលណាចាត្រីកោណបែបនេះចាត្រីកោណឈ្មោះឲ្យគេកូន a b c ដែរ ចាជិងមើលគំនុះលឺជ្រុងមើលយ៉ាងម៉េចដែរកូនចានេះមានតែមួយគំនុះគឺ AB មានតែមួយគំនុះទេ AC មានពីរគំនុះ BC មានបីគំនុះអញ្ចឹងកូនក៏ថាយ៉ាងម៉េចដែរជ្រុងទាំងបីយ៉ាងម៉េចដែរកូនមានន័យថាឧទាហរណ៍ថាកូនបាន100បានប្រាក់200ហើយបងបាន200ហើយបងមកទៀតបាន300អញ្ចឹងស្មើគ្នាអត់កូនប្រាក់ដែលកូនបានពីរបីម៉ាក់កូនស្មើគ្នាអត់ ចាអត់ស្មើទេអញ្ចឹងបើគីគូកំនុះបែបនេះមានន័យថាជ្រុងទាំង3ហ្នឹងគឺអត់ស្មើគ្នាទេកូនណាចុះបើជ្រុងទាំង3អត់ស្មើគ្នាចុះមុំមិនដូចដែរកូនឥឡូវក៏មកមើលមុំជាមួយអ្នកគ្រូទាំងអស់គ្នាចាមុំមុំ A មុំ B មុំ C ហ្នឹងយ៉ាងម៉េចដែរចាគីគូមុំ C មួយកំនុះហ៎កូនណាឃើញទេមុំ B ពីរកំនុះតមុំ A នេះ3កំនុះអញ្ចឹងមានន័យថាមុំទាំង3ហ្នឹងយ៉ាងម៉េចដែរកូនស្មើគ្នាអត់ ចាអត់ស្មើគ្នាទេអញ្ចឹងកូនឲ្យនិយមន័យមកតើត្រីកោណសាមញ្ញនឹងជាត្រីកោណដូចដូចប ндай ឥឡូវមកមើលអសលជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាត្រីកោណសាមញ្ញជាត្រីកោណដែលមានជ្រុងទាំង3ឬមុំទាំង3មិនស្មើមិនស្មើគ្នាចាផ្សាទៀតត្រីកោណសាមញ្ញជាត្រីកោណដែលមានជ្រុងទាំង3ឬមុំទាំង3មិនស្មើ ມັນស្មើគ្នាចាឥឡូវអស់នៅកូនត្រីកោនមើលតើចាម៉េចយើងបានប៉ុន្មានណាកូនចាយើងបានត្រីកោនកាយត្រីកោនសមបត្តិត្រីកោនសមាំងនិងត្រីកោនសាសាមញ្ញចាអញ្ចឹងមានម៉ាត់ប្រភេទទេកូនត្រីកោនចាត្រីកោនមានម៉ាត់ប្រភេទចាអញ្ចឹងមកមើលជាមួយអ្នកគ្រូទាំងអស់គ្នាចាអញ្ចឹងដូចនេះត្រីកោនមាន4ប្រភេទគឺគឺអីខ្លះកូនចាម៉េចកូនរៀនជាមួយអ្នកគ្រូកូនដឹងណាទី1គឺត្រីកោន កែងទី2ត្រីកោណស័កមបាទទី3ត្រីកោណស័កមាំងទី4ត្រីកោណសាសាមញ្ញអញ្ចឹងសរុបមកត្រីកោណមាន4ប្រភេទហ្នឹងកូនណាចាំហើយត្រីកោណមួយៗមានលក្ខណៈពិសេសរបស់វាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងដូចអ្នកគ្រូបានបង្ហាញកូនអមិញមិញអញ្ចឹងចាអញ្ចឹងអរគុណច្រើនមេរៀនយើងបានបញ្ចប់ហើយណាកូនណាចាអរគុណច្រើនហើយជួបអ្នកគ្រូនៅមេរៀនបន្តទៀតណាកូនណា